ប្តីខ្ញុំឲ្យកូនខ្ញុំគាត់កំងខ្ញុំឲ្យធ្វើគៀវឲ្យគាត់ញ៉ាំហើយខ្ញុំទិញសបកគៀវមកឡើងពីអាទិត្យតែអត់បានធ្វើឲ្យគាត់ញ៉ាំទេតតែប្តីឲ្យកូននោះគាត់សួរគៀវនឹងខ្ចប់ហើយនៅចាសួស្តីបងប្អូនខ្ញុំតាំងកូនពីរមកភ្លេចមុខភ្លេចក្រោយទិញសបកគៀវមកឡើងចូលពីអាទិត្យហើយថាធ្វើឲ្យពួកគាត់ញ៉ាំទិញមកចេះតែភ្លេចអត់បានធ្វើឲ្យពួកគាត់ញ៉ាំឥឡូវថ្ងៃនេះក៏ថាមករៀបចំយកបង្គាយកអីមកធ្វើឲ្យពួកគាត់ញ៉ាំហើយបង្គានឹងខ្ញុំបកវាឲ្យស្អាតខ្ញុំឆូតខ្នងយកអាចយកអីវាអស់ស្អាតហើយខ្ញុំក៏លាងទៅឲ្យស្អាតទៅរួចហើយនឹងខ្ញុំក៏កាត់វាប្រហែលជាមួយថ្នាំងដៃជ្រូកនឹងខ្ញុំចិញ្ច្រាំទៅរួចហើយខ្ញុំលាយគ្រឿងទេសចូលទៅគ្រឿងទេសនឹងខ្ញុំដាក់ម្សៅស៊ុបស្ករសប្រេងខ្យងម្រេចបន្តិចទៅថែមម្សៅឆាបន្តិចរួចហើយខ្ញុំមានដាក់ប្រេងល្ងបន្តិចដែរចាខ្ញុំដាក់ប្រេងល្ងអញ្ចឹងទៅធ្វើឲ្យសាច់យើងនឹងមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ទៀតផងហើយខ្ញុំលាយគ្រឿងនៅសព្វចូលគ្នារួចខ្ញុំក៏ចាក់បង្គានឹងចូលបន្តទៀតទៅលាយវាឲ្យសព្វអញ្ចឹងទៅរួចហើយយើងក៏ខ្ចប់វាតែម្ដងហើយគៀវនឹងខ្ញុំទិញឡើងពីអាទិត្យហើយខ្ញុំចិត្តតែភ្លេចធ្វើឲ្យពួកគាត់ញ៉ាំខ្ញុំថាធ្វើធ្វើដែរតែចិត្តតែភ្លេចតាំងកូន2មកវិញវ៉ាន់ទិញអីវ៉ាន់អីមកចិត្តតែភ្លេចទៅតែកូននៃប្តីនឹងគាត់ទឿនគាត់អីទៅបាននឹកឃើញធ្វើឲ្យពួកគាត់ញ៉ាំនេះគឺងើបពីគេមកភ្លាមគ្មានគិតគូររឿងធ្វើអាហារពេលព្រឹកធ្វើអីទេគឺថារៀបចំខ្ចប់គៀវមុនគេឲ្យហើយព្រោះអីប្តីខ្ញុំក៏សួររកគៀវនឹងតាំងពីល្ងាចមិញហើយព្រឹកហ្នឹងខ្ញុំងើបរៀងព្រឹកដែរអញ្ចឹងខ្ញុំក៏នឹកឃើញតាំងខ្ចប់គៀវមុនគេឲ្យហើយទៅកុំឲ្យថាយើងធ្វើអាហារពេលព្រឹកធ្វើអីផ្សេងផ្សេងទៅភ្លេចរឿងខ្ចប់គៀវនឹងទៀតអញ្ចឹងខ្ចប់គៀវនឹងមុនគេឲ្យហើយខ្ចប់គៀវនឹងអស់រួចរាល់ហើយខ្ញុំក៏យកប្រអប់មួយស្អាតមកខ្ញុំយកវាដាក់ចូលក្នុងប្រអប់ទៅដាក់ចូលក្នុងទូទឹកកកពេលណាយើងចង់ញ៉ាំអញ្ចឹងយើងយកវាចេញពីទូទឹកកកឲ្យវាលាយទឹកកកទៅយើងអាចចម្អិនវាញ៉ាំបានហើយពេលដែលខ្ញុំមិនចង់ឲ្យគៀវនឹងវាស្អិតជាប់គ្នាអញ្ចឹងពេលដែលខ្ញុំតម្រៀបវាដាក់ចូលក្នុងប្រអប់ខ្ញុំច្រើនតែតម្រៀបវាតែមួយជួរអញ្ចឹងទៅរួចហើយខ្ញុំយកក្រដាសដុតនំហ្នឹងទ្រាប់វាមួយជាន់ទៅហើយខ្ញុំតម្រៀបមួយជួរទៀតខ្ញុំធ្វើតែបែបហ្នឹងអញ្ចឹងពេលដែលខ្ញុំយកវាចេញពីទូទឹកកកមកវាលាយទឹកកកវាអត់ស្អិតជាប់គៀវហ្នឹងជាប់គ្នាបែកសាច់នំហ្នឹងទេខ្ញុំធ្វើតែអញ្ចឹងទេពេលថ្ងៃណាដែលខ្ញុំចង់ញ៉ាំគៀវនឹងអញ្ចឹងខ្ញុំយកវាចេញពីទូទឹកកកមកឲ្យវាលាយទឹកកកទៅយើងយកចំនួនដែលយើងចង់ញ៉ាំអញ្ចឹងហើយនៅសល់យើងក៏ទុកទូទឹកកកវិញទៅហើយវាអត់ស្អិតជាប់គ្នាទេខ្ញុំធ្វើតែបែបនេះឯងហើយគៀវនឹងខ្ញុំនៅសល់ហ្នឹងខ្ញុំក៏យកវាមកធ្វើអាហារពេលព្រឹកឲ្យកូនប្តីគាត់ញ៉ាំតែម្ដង។